riêng đây nòm sầm nang tàng bay bà nẹ miên ở cha khăng na tang buôn cha pì bờ ran cả đại kê sầm lăng mờ thùng rong riêng đây có pua kê ai tu tiê đăng pì lẹ cana sầm nang nằm chuột vệt na ra bom lùm nẹm nẹ ban phong đài được chưa nè trong đăng thả tờ riêng đây nòm sầm nang tàng bay nú miên lẹ cana giang na tới số bẩn to tè sna tàng ọc nia ទី 1 អ្នកមានមរិយាមេដៃវែងមនុស្សដែលមានមរិយាមេដៃវែងជាទូទៅច្រើនតែជាមនុស្សឆ្លៀសវៃមានទេពកោសលហើយនៅកន្លែងធ្វើការគឺពួកគេរមែងមានការយកចិត្តទុកដាក់ខ្ពស់និងស្មោះត្រង់ក៏ដូចជាមានទំនួលខុសត្រូវខ្ពស់ខ្លាំងណាស់មនុស្សនេះត្បិតបើក្នុងគ្រួសារមិនសូវជាធូរធារតែពួកគេរមែងដល់ខាត់ខ្លួនឯងតាមរយៈមហិច្ឆតានិងឆន្ទៈដល់ក្រោកឡើងខ្លាយជាអ្នកមានបានទៅតាមជំហានបន្តបន្ទាប់ ในชีวิตตามการตูเตยมนุษย์มีเมดายเวงพลายปูเกรมเองจูบเลียบทมกล้าวอายุ30ឆ្នាំដល់ពេលដេកលើកំណត់ទ្រពដែលខិតខំរកតាំងតែពីវ័យក្មេងទី 2 អ្នកងាយនឹងសម្រាប់ខ្លួនទៅគ្រប់មជ្ឈដ្ឋានមិនថាតែដល់ទីណាកន្លែងណាជាមួយមនុស្សចាស់ថ្មីបែបម៉េចក៏ដោយមនុស្សនេះបន្តពីរៀបការក៏ពូកែខាងយកចិត្តទុកដាក់គ្រួសារមើលថែកូនបានយ៉ាងល្អបើជាបរិសុទ្ធគឺជាស្វាមីល្អបើជានារីគឺជាភរិយាល្អជាទីគាប់ចិត្តដែលមនុស្សគ្រប់គ្នាប្រាថ្នាចង់បានជាគូមនុស្សនេះច្រើនតែជាមនុស្សជោគជ័យខ្លាយជាអ្នកមាននៅអាយុរៀងចំណាស់បន្តិចហើយបើពេលមានគឺមានតកូនតចៅ ច្រើនចំនួនទី 3 អ្នកមានរៀមដៃចង្អល់វែងជាងរៀមដៃនាងអ្នកគឺជាមនុស្សដែលសាមញ្ញគិតអ្វីគឺងាយប៉ុន្តែរកការសម្រេចចិត្តគឺច្បាស់លាស់និងល្អិតល្អន់ខ្លាំងណាស់នៅកន្លែងធ្វើការពួកគេក៏ជាបុគ្គលិកសកម្មយូរបន្តិចក៏ត្រូវបានថ្នាក់លើសរសើរនិងឆាប់តម្លើងប្រាក់ខែ នៅគ្រប់ស្ថាប័នដែលពួកគេចូលបម្រើការធ្វើទៅបាត់តែមនុស្សនេះរមែងជួបបញ្ហាលំបាកច្រើនក្នុងជីវិតតែយ៉ាងណាពួកគេតែងតែក្រោកឈរជានិច្ចមិនងាយដួលហើយលែងក្រោកនោះឡើយយ៉ាងណាបន្ទាប់ពីអាយុ30ឆ្នាំអ្នកមានទម្រង់រៀមដៃបែបនេះរមែងមានអាជីពនឹងថឹងមានចំណូលចូលនឹងណោអាចឲ្យពួកគេរស់នៅស្រួលបាន ជាការពិតណាស់សម្រាប់ការបកស្រាយនៅក្នុងវីដេអូនេះបើសិនជាអ្នកទាំងអស់គ្នាមាននៅរៀមដៃទាំងបីនិយាយបានថាអ្នកគឺជាមនុស្សមានសំណាងមានជោគវាសនាខ្ពស់លើសគេឯងនៅក្នុងជីវិតតើប្រិយមិត្តពុកម៉ែបងប្អូនយល់យ៉ាងណាចំពោះការបកស្រាយនៅក្នុងវីដេអូនេះសូមខមមិននៅខាងក្រោមវីដេអូដើម្បីឲ្យអ្នកមានបានដឹងពីមតិរបស់បងប្អូន ក៏ដូចជាសូមជួយចុចឡែកជួយ Subscribe ដើម្បីទទួលបាននៅវីដេអូថ្មីៗទាន់ពេលវេលា